ประกวดดอลเกลากรเตียงปีตีมวยหามเบาตีปีดวลหามไทม์ตีใบหามเวประดับกาเปียตีบุญหามเวปุกไก่ปีเลื่อเลียกบาลตีพรำหามเวปีกรอยกระจังกอตีประมวยหามเวปกจงกุงจำปีมุกจับปีจำในกรอมจัดเจ้ากรอมดอลประดับกาเปียหนึ่งตีประปีหามเวตองไซเซเวียนประกวดให้เนเปได้โลกญากระดาบัญชีเอาฉบหรือก็สโนจวงมันบันไดหลังเกลากรเตียงปีเตยแต่บรรชบเจียบันตวนจานี่คือเจียบัตรบัญชีในการประกวดบัตรบัญชีในการประกวดเมียนโฮไฮกลากรตั้งวิดังสับกรบหายอันนี้กระดาษการศึกได้ในขนมกูที่พรำกูไอกูดันดำในการเปียกใส่กวัดคือโลกทีนรัตออกกุนดอนในอุปธรรมการพิธีชมกรมพลเซยงเฮแล้วทั่วไอเมียนประการเตรียมเกลากรอย่างปีปรองเปรียบประกวดกูตีพรำได้จิกูไอตักตีมวยไปเลยดีตัวชนะตักตีมวยไอโซมันเจ็บทางกูนี่ประสานมาในนาชเนี่ยบักกรมพลมาซินมาสูดนึ่งมาซินซังฮีโนตาอุปธรรม$50สหรัฐอเมริกาให้กรมพลมาซินมาสูดนึ่งมาซินซังฮีโนตาอุปธรรมที่กอปีเนี่ย$50สหรัฐอเมริกาได้ขอมาคุณไปเลยตัวชนะการพูดมาต่อเดียดชนะการพูดมวยสันอัตตะกับฮาวบานเตจะลูกบ้านมาได้สำหรับวงน้อยวงน้อยเธอบานชื่อเรื่องไอเธอประกวดในบารังไอ้ย่อยต่อกราวลื่นการเริ่มจ้องโดยจะมันตอนตักกับฮอลได้ดีแต่เพราะทำไม่เรียนบีมุนไม่เรียนเมียนไปเรียนเพราะบานบังเรียนท่าแต่ตักกับฮอลไปโจtớiไอโจเสริมกี่วันนั้นไอ้เด็กอะไรกุ้ยจึงอัดเตยล้อสำหรับการเริ่มจ้องมวยได้ซ่องตัวเป็นไหนอัดไอ้เด็กมวยสันแล้วด่ากราวไก่จับประกองจับเอาไปกระดูเคยนะไปดูอันล้อเนี่ยดาวผมเมียมันเตะไปเชิงกูประกวดอัดไอเดียไงในบักไก่รุมจองเชียไก่รุมจองลบเพียบอามาแต่คลูนบานจังปีประกวดจบนี้นึ่งเนยใส่กับบันแต่ใบจังออกตั้งใส่กับบัดให้ก่อซองสักวงน้อยอดบานสำหรับจีบเรามวยสันโชว์ลองต่อยตัวจึงเรากระนับได้มวยปีหยวบสำหรับวงน้อยการดำจองตัวจึงเราวงน้อยต่อคลุนทดบอลเตะไอ้พญาจูนบอมโอมเชียบรถตู้เตรียมเปรดิจิตจากกัมเชียตัวสนาไก่ตาโจสำหรับไอ้ย่อยเอามือไก่จะเป็นไงสำหรับการดำจองคืออดไอไปให้โดยที่นี่โชว์มวยเทียนโชว์แล้วหายบนการประกวดไอ้ย่อยดาวกราวโชว์มันต่อมวยเชิงจับรถไก่มวยล้อหน้าระบบการดำจังอัดไอ้ทีจะโกงมวยเทียนระบบดำจังวงน้อยดาวโชว์ไก่ซองตัวเป็นไหนไก่เพลียมแล้วโจล้างรถเจ็บกล้ามย่างมาใหญ่วงน้อยรถดูบอลใจจะให้โจดาวมาจำหึงเรามันต่อเทียนเลิกเชิงมวยปีรถเจ็บกล้ามเอาไก่พอตู้โจลื่นสำหรับการจองอันเนอร์ตำเนตีจับตักตีมวยได้จิกูไอตักตีปีปากกูไอกูตีพรำตักตีปีบางกูกระหอมการรำจอมกูเขี้ยววงหน่อยดำจะไหมนะบ้าวงหน่อยอัดเฮียนเตะอัดเคยตาอัดเคยยัยเธออัดปัญญาเตนาอัดโรเตเจ็บจัดมวยสันไก่สนามคอวงน้อยตุกสนามวงน้อยไก่สนามการรำจองซองเอาคะแนนจุงกุ้ง บ้าลูกอัญญากระดาลูกนี่นรัตน์ไป
អរគុណទៅដល់ហាងផលិតថ្មីសេរ៉ាមិចនៅសំណង់12ឧបត្ថម្ភដល់វងណយ$20ផងបាទចលញ៉ារុំចង់ទាត់ស្ដាមពីវងណយទាត់ស្ដាមថែមមកទៀតទាត់ឆ្វេងសងវិញការរុំចង់ទេសនិកជនហូបាទហូ10ហើយទាត់ស្ដាមកែស្ដាមវងណយបាទប្រយ័ត្នបាទកែនៅបានទេកីឡាករទាំងពីរកែច្បាស់ដូចគ្នាទាត់ឆ្វេងកែស្ដាមខោវងណយកីឡាករទាំងពីរយ៉ាងម៉េចហើយបាទមានទៅមានមកទាត់ជើងក្រោមរបស់រំចង់វងណយព្យាយាមសម្រុកដែរតែវាមិនចូលបានល្អប្រហែលនោះទេវងណយទប់ជាប់តែចូលកែងមួយអីអូយកែងបត់អមាញ់មិញនេះល្អមែនទែនតែចូលចលោបន្តទាត់ជើងក្រោមបាទទឹកទី2ក៏បានដំណើរការបានវែងឆ្ងាយដែរកែងខុសកន្លែងនេះអត់អីទេបាទប្រកួតកែងឆ្វេងដូចលើកមុនទៀតហើយ1 2ដូចលើកមុនទៀតហើយកែងឆ្វេងរបស់4 ធម្មតា6ជាលើកដំបូងអំបញ្ញមិញមកកែងអស្ចារ្យមែនទែនសូមរូបភាពយឺតបន្តិចមកក្រុមប្រកួតបន្តទៀតប្រកួតបន្តទៀតបាទនេះរូបទស្សនវិជ្ជាប្រកួតបន្តទៀតអើយចូលភ្លាមអើយអត់តតជើងយ៉ាងម៉េចហើយអត់អីទេអើយយ៉ាងម៉េចកែរំចង់ហាក់ដូចជាខឹងបន្តិចហើយបើជាមិនធម្មតាកីឡាករទាំងពីរអើយចាប់ទឹកទី2បាទសូមអង្គុយបន្តិចសូមអង្គុយបន្តិចនៅពេលគូទី5ដែលជាគូឯកទឹកទី3បាទនេះរូបភាពយឺតបាទនៅក្នុងទឹកទី2បាញ់មិញបាទទូកែងបាទរបស់កីឡាករវងណយមកនេះហើយទស្សនាការប្រកួតបន្តទៀតបាទជង្គង់ហោះរបស់វងណយទាត់ឆ្វេងកែរំចង់ថែមជើងឆ្វេងមួយទៀតកែស្ដាំរបស់វងណយកែស្ដាំសងវិញកែរំចង់កែស្ដាំមួយទៀតអូវងណយត្រូវកែវិញឲ្យទឹកទី3នេះវាដងខ្លួនកែស្ដាំរបស់កាវងណយកែឆ្វេងបាទវងណយមកហើយវងណយបែកមាត់ហើយវងណយកែងជង្គង់ឆ្វេងបាទកែងឆ្វេងវងណយវាដងខ្លួនបាទមកហើយ វងណយបែកមាត់ហើយហូរឈាមបាទលោកងួនវងណយវាស្រាវរបួសណាបាទតតកៅមកជើងតតកៅថែមកាច់តាមខុសវងណយបាទទឹកទី3នេះការរំចង់មើលក្រោមវាយលើតែនៅញឹមដដែលសម្រាប់វងណយញឹមមកសិតទៅឈាមកែរំចង់ចូលអត់ចូលដូចគ្នាបាទប្រើបាញ់មិញនេះគឺឃើញថាបន្សល់ឲ្យវងណយបែកមាត់បាទអត់អីទេវងណយកែរំចង់ប្រើតិចនិចដកថយហើយដកថយមួយវងណយដើរចូលសម្រាប់ទៅលើគូប្រកួតរបស់គេណាបាទវាឆ្វេងស្នាមរបស់វងណយមានស្នាមបែកដែរវងណយមកហើយអ
អត់បាទយ៉ាងមិនចេះនៅតែសម្រុកដដែលឃើញថាអ្នកគ្រប់គ្រងច្រើនមែនទែនថ្ងៃនេះបាទយ៉ាងមិនហើយបងណយអត់ដួលបាត់ទៅហើយយ៉ាងម៉េចកែរំចង់ក៏មិនសម្រុកប្រមាណដែរទេសូមអរគុណតែអភ័យទោសបងដែរបាទគឺការថាអធិប្បាយមិនត្រូវតាមរូបភាពប្រមាណទេដោយសារមើលឃើញទេបាទអ្នកគ្រប់គ្រងគាត់ឈរទាំងអស់បាទសូមខន្តីអភ័យទោសបាទសម្រាប់ប្រិមត្តដែលនៅផ្ទាល់តែវងមកអីអើយចាប់ទឹកចាប់ទឹកទី3ហើយអាឡូជាគូឯកទឹកទី4បាទឥឡូវទឹកទី4ហើយសូមអរគុណដល់អ្នកឧបត្ថម្ភការប្រកួតដ៏ធំក្រុមហ៊ុនសេងហេងនាំចូលផលិតផលសំណង់ពីបរទេសដែលមានគុណភាពខ្ពស់ដូចជាសំណង់រូបភ្នំបាទសំណង់រូបផ្កាឈូកនិងផលិតផលដំបូលត្រាពេជ្រដែលមានក្បឿងជាច្រើនប្រភេទផលិតផលដំបូលត្រាពេជ្រធ្វើគេថារបស់លោកអ្នកបង្កើនភាពស្រស់ស្អាតនិងថ្លៃថ្នូរដោយផលដំបូលត្រាពេជ្រជាជំរើសទី1របស់លោកអ្នកសហការឧបត្ថម្ភមានតាចននេះនិងម៉ាស៊ីនម៉ាស៊ូតតូតូម៉ាស៊ីនម៉ាស៊ូតជប៉ុនឥឡូវទស្សនាការប្រកួតបន្តទៀតហើយតែកែរំចង់ហើយកែរំចង់ហាក់ដូចជាវាយការពារច្រើនបន្តិចហើយឲ្យជង្គង់គាត់សងទៅវិញអត់អីទូខ្លួនឯងតែហេអើយទូខ្លួនឯងមកទូខ្លួនឯងហើយថ្ងៃនេះបាទអរគុណប្រិមិត្តដែលមកទស្សនាទីនេះផ្ទាល់ពេញតែម្ដងបាទការប្រកួតនេះបើរៀបចំនៅកន្លែង start នេះក៏ពេញដែរបាទ9មើលទៅបាទឥឡូវនេះជាមួយជង្គង់ទៅមួយជង្គង់មកទេវងណយសម្រាប់ដើរចូលថាកែរំចង់ដកថយច្រើនបច្ចេកទេសថ្មីរបស់គេដាក់ជើងជាប់ដួលខ្លួនយ៉ាងម៉េចហើយកាច់ចូលឡើងអត់អីទេញ៉ាកណ្ដាលលោកឈីនរិទ្ធបញ្ជាការប្រកួតចលោបន្តទៀតឃើញផុតទឹកតែវងណយធ្លាប់ចាញ់ហើយតែកែចង់ធ្លាប់ចាញ់ហើយផុតជើងក្រោមបាទលោកគង់វិសាលបាទឧបត្ថម្ភវងណយ$100សហរដ្ឋអាមេរិកចូលកែងហើយអូហូយកែងខ្លាំងស្រីវដល់ក្បាលរបស់យើងនឹងពីរទៀតបាទចូលមួយដើរចូលចលោទៅចលោមកដូចគ្នាគាត់ជើងក្រោមតែយ៉ាងម៉េចអត់អីទេដកថយមួយបើសិនជាកីឡាករទាំងពីរនេះសម្រេចដោយការកាក់ដីដោយបន្ទុកប្រហែលជាឈឺក្បាលបន្តិចសម្រាប់គណៈកម្មការបាទអត់អីទេកែរំចង់ថយរហូតកែរំចង់ដកថយរហូតយ៉ាងម៉េចចេះយុទ្ធសាស្ត្រឬយ៉ាងណាបងណយសម្រុកចូលមួយដៃទៅវិញមកដូចគ្នាទេចូលកែរំចង់ធ្វើស្ទាយអ៊ូខុងហ្នឹងបាទមិនអីខ្លែករបស់កែរំចង់បាទវងណយដែរជួបទេវងណយនៅតែសម្រុកដដែលបន្តទៀតគឺថាកែរំចង់ដកថយច្រើនដកថយជាងសម្រុកទៅលើគូប្រកួតវងណយសម្រុកគាត់មួយអត់ត្រូវដើរចូលមួយដៃកែងអូហូយដើរចូលបន្តទៀតបើជាមិនធម្មតាដល់ជើងក្រោមមួយទៀតហើយចូលចលោមួយចាប់ទឹកទី4ចាឥឡូវនេះមុនឆ្លងចិត្តចូលទៅដល់ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់សូមសំឡេងអបអរសាទរឲ្យខ្លាំងជូតដល់កីឡាករគូឯករបស់យើងមួយមកចាអរគុណច្រើនបាទយើងឈានដល់ការប្រកួតគូទី5ដែលជាគូឯកទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់បាទទឹកផ្ដាច់ព្រាត់ចូលមកដល់ទាត់មួយជើងម្នាក់បាទទាត់ក្រោមទាត់ជាយើងកែងឆ្វេងកែរំចង់វងណយដេញតាមបាទអូល្អបាទគួរបន្តទៀត
ចុងក្រោយនេះសំឡេងគ្រប់គ្រងរបស់ទស្សនិកជនមើលដៃស្នាមរបស់រំចង់បាទតតឆ្វេងវងណយតតស្នាមវងណយតតឆ្វេងរំចង់នេះជង្គង់បាទលោកទីនរិទ្ធបំបែកវងណយដើរចូលចលោរំចង់ថយរំចង់តតចាប់ចានខុសជាយាមកៃរបស់រំចង់អត់ចូលទេតតក្រោមកែងស្ដាំខុសវងណយកែង2ដងរបស់វងណយអត់ចំបាទវងណយនៅតែដើរចូលអញ្ចឹងរំចង់ថ្ងៃនេះវាយស្លូតច្រើនណាស់បាទអញ្ញាកដាលឲ្យប្រកួតចិត្តចាប់ទឹកហើយចលោជើងឆ្វេងវងណយតតស្ដាំកែងមួយដៃកែងស្ដាំរបស់កែវរំចង់បាទកែងស្ដាំរបស់វងណយអូតតឆ្វេងខុសតតឆ្វេងវងណយរត់ចូលបំបែកបាទញ៉ាកដាលឲ្យវាយគាត់ស្ដាំថារបស់វងណយតតស្ដាំខុសតតឆ្វេងកែងស្ដាំអូតតស្ដាំរបស់វងណយចាប់កដោចឹងអូហូចាប់យ៉ាឥឡូវនេះទឹកទី5ត្រូវបានបញ្ចប់ទៅហើយយើងចាំមើលលទ្ធផលទាំងអស់គ្នាលើកនេះអត់ស្លាប់ដូចមុនទេបាទពិតជាពិបាកកាត់ក្តីមែនតើចៅក្រមថ្ងៃនេះឈឺក្បាលហើយបាទហើយជាបន្តនេះសូមគោរពអញ្ជើញអាយដាមបាទតែមើលបាទនឹងអស់លោកអាយដាមជីវកិច្ចយកច្រើនទេសូមអញ្ជើញឡើងនៅលើសង្វេនដើម្បីធ្វើការប្រគល់មកខ្សែក្រវ៉ាត់ជូនដល់អ្នកឈ្នះសូមគោរពអញ្ជើញអាយដាមបាទសូមអញ្ជើញបាទបាញ់លោកនាងបាទពិតជាជក់ចិត្តដិតអារម្មណ៍បាទជាមួយនឹងការប្រកួតរបស់គូឯកយើងថ្ងៃនេះបាទអត់ទាន់ដឹងថានរណាជាអ្នកទទួលបានជ័យជំនះនោះទេបន្តិចទៀតលោកនាងនឹងបានជ្រាបថាតើនរណាជាអ្នកឈ្នះនៅថ្ងៃនេះបាទបន្តិចទៀតខ្ញុំបាទនឹងអានបន្ទុកជូនបន្តិចទៀតខ្ញុំនឹងអានបញ្ជូជូនបន្តិចម្ដងដើម្បីឲ្យដឹងថានរណាជាអ្នកទទួលបានបន្ទុកច្រើនជាងគេបាទលោកស្រីនៅនឹងញ៉ាជាទីមេត្រីបាទនេះគឺជាគូដែលប្រិមិត្តប្រតឹងរងចាំហើយលទ្ធផលជឿជាក់ថាអ្នកគ្រប់គ្រងទាំងអស់នឹងមានភាពបុកពោះទាំងអស់គ្នា
បាទហើយសូមជម្រាបជូនបាទសម្រាប់ចៅក្រមវ៉ែនសុផលកែវរំចង់90ទូវងណយ98បន្ទូសម្រាប់ចៅក្រមអ៊ូសាតបង្គោលក្រហមកែវរំចង់96បន្ទូបង្គោលខៀវវងណយ98បន្ទូសម្រាប់ចៅក្រមឈឹមឆៃកែវរំចង់97បន្ទូវងណយ98បន្ទូដូច្នេះជ័យជំនះបានទៅកីឡាករវងណយវងណយឈ្នះហើយដណ្ដើមខ្សែក្រវ៉ាត់ពីកៅរំចង់បាទឥឡូវនេះសូមអញ្ជើញអាដាមតែមើលប្រធានសហព័ន្ធកីឡាប្រដាល់កម្ពុជាប្រកបខ្សែក្រវ៉ាត់ជូនកីឡាករវងណយសូមអរគុណដល់អ្នកគាំទ្រទាំងអស់បងម៉ាប់អូតានីឧបត្ថម្ភវងណយ$100បន្ថែមទៀតហើយសូមអរគុណសម្រាប់ប្រិយមិត្តបាទដែលជាអ្នកគាំទ្រកីឡាករទាំងពីរឥឡូវនេះយើងឃើញហើយបាទសម្រាប់អ្នកដែលទទួលបានជ័យជំនះបាទគឺកីឡាករវងណយបាទដូច្នេះយើងឃើញថាកីឡាករទាំងពីរពិតជាធ្វើឲ្យប្រិមិត្តមានការជក់ចិត្តដិតអារម្មណ៍ហើយអរគុណសម្រាប់ការគាំទ្របាទនិងអ្នកគាំទ្រដ៏ល្អជាមួយនឹងទូរទស្សន៍បាយ័នក៏ដូចជាអ្នកគាំទ្រដ៏ល្អជាមួយនឹងកែវរំចង់ក៏ដូចជាវងណយអរគុណមកសម្រាប់ការតាមដានទស្សនាបាទហើយសូមជម្រាបជូនថា3ត្បិតតែគូឯងបានបញ្ចប់យើងនៅសល់គូមួយប្រកួតទៀតបាទគូចុងក្រោយផងដែរបាទសូមអរគុណដល់អាដាមប្រធានសហព័ន្ធកីឡាប្រដាល់កម្ពុជាអរគុណដល់ប្រិមិត្តទាំងអស់បាទដែលចូលរួមទស្សនាបាទហើយអរគុណដល់កីឡាករទាំងពីរដែលធ្វើការប្រកួតដ៏យកចិត្តទុកដាក់បំផុតអរគុណប្រិមិត្តហើយ